ហើយនេះវាយបងធ្វើអីនេះបងឃ្លានណាមិនឲ្យបងហូបទេអីឃ្លានគឺឃ្លានបានតែមុនញ៉ាំត្រូវលាងដៃឲ្យស្អាតសិនអូភ្លេចថានៅជាមួយអ្នកគ្រូពេទ្យត្រូវតែមានអនាម័យគ្រប់ពេលវេលាចាត្រូវហើយអនាម័យគឺជាចម្បងណាបងអញ្ចឹងមិនអាចធ្វើប្រហែលបានទេចឹងបងញ៉ាំបាននៅចាបានហើយអូព្រះសួរអឺនិយាយអញ្ចឹងការងារអូនឯងមិនឆែឡើយអូការងារល្អតាបងនិយាយទៅមានអ្នកមកផ្នែកសុខភាពច្រើនតែពួកគាត់មិនសូវជាមានអនាម័យទេក៏ពេះពវៀនគាត់ក៏មិនសូវល្អហើយអ្នកខ្លះទៀតគឺគាត់ហូបស្រាច្រើនពេកអូអញ្ចឹងណែនាំពួកគាត់ទៅបើពួកគាត់ចង់បានសុខភាពល្អទៅតែស្ដាប់វិជ្ជាជីវៈរបស់អ្នកគ្រូពេទ្យចាកាត់ទុកតែថ្នាក់ចောက်បាយចောက်ទឹកផងឯងកុំមកអត់ខ្លួនឯងចឹងអីប្រយ័ត្នទៅមុនកូនកាត់ធ្នូឯងមកទៅធ្វើរឹកគួរឲ្យធុញកាត់ទុកនឹងកានមាសកានប្រាក់នេះបងកាត់អីណាគឺយើងវេទនាភ្នែកបើវេទនាភ្នែកខ្លាំងណាស់បាច់មើលឯងផ្វែភ្នែកនឹងចោលទៅយ៉ាត់សំដីឯងបន្តិចទៅយើងនិយាយនេះគឺមិនចង់ឲ្យមានអ្នកណាស្រាប់ក្នុងផ្ទះនេះទេព្រោះខ្លាចវាចង្រៃស្រីអញ្ជើញគួយសិនទាំងធ្វើប្តីគេមិនទេប្រពន្ធកំពុងតែកើតទុកបន្ទោសថែមទៀតបបដៃខ្ញុំវិញលែងក្បាលមានចាំស្អែកទេលោកស្រីទៅភាសាអីបន្តិចទៅណាព្រោះថាលោកស្រីអត់ភាសាអីតាំងពីយប់មកម្លេះខ្ញុំលេបអត់ចូលទេម៉ែដោះប្រយ័ត្នឈឺណាលោកស្រីបើលោកស្រីធ្វើអញ្ចឹងអ្នកនាងដឹងក៏គាត់មិនសប្បាយចិត្តដែរណាមានប្រយោជន៍អីទៅម៉ែដោះបើពេលនេះនាងឃ្លាតឆ្ងាយទៅហើយនឹងសុកទុកយ៉ាងណាក៏ខ្ញុំមិនដឹងផងខ្ញុំនឹកនាងណាស់ម៉ែដោះអ្នកនាងសុកទុកធម្មតាទេលោកស្រីមិនក៏ម៉ែដោះដឹងអូនណែរួចអីអ្នកនាងជាមនុស្សល្អលោកស្រីកុំបារម្ភអីណាបន្តិចទៀតប្រហែលជាអ្នកនាងមករកលោកស្រីវិញហើយក៏ព្រោះតែខ្ញុំនេះខ្ញុំជាម្ដាយដែលមិនបានការមិនបានមើលថែកូនឲ្យបានល្អទើបបានជានាងទៅចោលខ្ញុំណាស្រីកុំបារម្ភពេកអីណាអ្នកនាងពិតជាមិនអីទេជឿម៉ែដោះទៅណាចាម៉ែដោះមិនអាចប្រែឡើយធ្វើយ៉ាងណាអញ្ចឹងឯណាគួយមិញសំបងណាចောက်បើគេធ្វើដាក់ឪពុកម្ដាយបងប្អូនក្រុមគ្រួសាររបស់ខ្មួយតើខ្មួយគិតយ៉ាងទៅយើងមិនខ្វល់ថាកាយយើងទុកពេលឲ្យ3ថ្ងៃរើផ្ទះចេញបើពួកឯងលើមិនបានវិជា
ដូច្នេះកុំបាច់ចាំបង្កយើងទេម្យ៉ាងទៀតពួកយើងធ្វើនេះធ្វើតាមគេបញ្ជានោះទេម៉ែនេះក៏ទៅមិនទៅម៉ែអាមនុស្សចិត្តខ្មៅហេតុអីក៏ធ្វើដាក់យើងបែបនេះពួកឯងធ្វើអីនោះនៅឯខ្វាត់ឯងមិនមើលទេពួកឯងមានសិទ្ធិស្អីដែលមកធ្វើបែបនេះទីនេះនឹងផ្ទះនេះជារបស់តកាយយើងពួកឯងចង់មានបញ្ហាមែនទេបើទៅជានារីគេចម្ពាក់ប្រាក់គេនឹងរកសងហេតុអីក៏ពួកឯងមកដេញគេដូចឆ្កែឆ្មាអញ្ចឹងបើពួកឯងចង់តវ៉ាទៅតវ៉ាមួយតកាយយើងនិយាយស្រួលស្រួលណាក៏គេស្ដាប់បានដែរពួកឯងចង់មានបញ្ហាមែនទេយើងទុកពេលពួកឯងមិនមករឿយឲ្យបានចិត្តព្រោះយើងក៏មិនចង់គេដេញយើងចាញ់ដែរបងស្រីនារីតាំងអារម្មណ៍ឡើងណាម៉ែតើនេះពួកវាចង់ព្យាបាលទីដល់ពេលណាទៀតទៅមីងលោកយាយតើនៅផ្ទះចំការរបស់ពុកខ្ញុំក៏បានដែរណាតើនៅផ្ទះខ្ញុំក៏បានដែរបើឯងនៅទីនេះទៀតគេនឹងមកធ្វើបាបឯងម្ដងទៀតណាអត់មែនទេមីងមីងនឹងយាយហ៎តើនៅផ្ទះខ្ញុំទៅខ្ញុំជាអ្នកមើលថែអត់នឹងពីដល់ផ្ទាល់ណានេះគឺជាផ្ទះកំសត់របស់ខ្ញុំខ្ញុំមកចង់ទៅណាហើយមែនហើយកូនបើយើងនៅបន្តពួកវានឹងមកធ្វើបាបយើងដូចយើងនងគេនិយាយអញ្ចឹងមីងយាយខ្ញុំនៅជាមន្ត្រីសោះហេតុអីក៏ជាតាស័កនេះគេមកធ្វើបែបទៅកើតហេតុមិនក៏ជាតាស័កមកពាក់ព័ន្ធរឿងដីផ្ទះនេះដែររឿងវាវែងឆ្ងាយណាស់ហើយវាក៏ស្មុគស្មាញណាស់ដែរណារីបងស្រីទៅនៅផ្ទះខ្ញុំទៅណាតោះតោះរីរាំទៅកូនฮัลโหลเมตาอ๋อพรเมตาไอ้นั่นนะให้ไอ้นึงมาติดตามมันไอ้เต้ไหมเนี่ยอ๋อคือมันไอ้นู่เต้อ๋อพรนี่ไอ้ไม่ดังท่าម៉ែនឹងនិយាយគ្នាសុខទុក្ខយ៉ាងណាហើយគ្នាទៅពិបាកពីគាត់មិញនេះស្ដាប់សម្លេងឯងមើលទៅដូចជាត្រូវហើយគាត់បារម្ភពីឯងគិតពីឯងខ្លាំងណាស់ហើយអ្វីដែលគួរអាណិតនោះគឺយ៉ាងម៉េចឯងចាំនិយាយមកដល់ពេលនេះចិត្តារបស់សាក់បាត់នឹងគាត់ទីផ្ទះអស់ហើយថាម៉េចឯងស្ដាប់មិនច្រឡំទេណាចុះពេលនេះម៉ែនិយាយគាត់ទៅនៅណាគឺទៅនៅជាមួយកុនធាបាត់ហើយធូរម៉ែយាយមេតាបើសិនជាឯងបារម្ភពីពួកគាត់យ៉ាងនេះហាត់អីក៏ឯងធ្វើបែបនេះគ្នាបាក់យាយចាំពេលជួបគ្នាចាំយកប្រាប់ឯងអស់ណាធូរគ្នាក៏គិតថាឯងប្រកាសជាមានហេតុផលពីក្រោយខ្នងដែរផនគ្នាផ្ញើឯងជួយមើលម៉ែនឹងនិយាយឲ្យគ្នាផងណាទំរំតែគ្នាបានត្រឡប់ទៅវិញមិនអីទេកុំបារម្ភឲ្យណាតែយ៉ាងណាក៏ដោយគ្នានៅតែជាតោះ
នៅអ្វីដែលពួកឯងកំពុងតែធ្វើនេះមេតាបើសិនជាឯងមានរឿងអីឯងគួរតែលាតដាងការពិតឯងធ្វើបែបនេះគឺធ្វើឲ្យមុតតាខូចខាតណាគ្នាដឹងតែពេលនេះគ្នាពិបាកនិយាយណាអរផននេះឯងក៏ប្រាប់ដល់ណាអសន់ណាថាគ្នាខកទៅឯងសំបីតាម៉ែឬអត់បាទអខ្ញុំសុំទោសផងដែលធ្វើឲ្យអ្នកមីងនិងលោកយាយពិបាកដែលសារតែខ្ញុំបងប្រាប់ចាងដងវិញតាថាកុំឲ្យអូនគិតអញ្ចឹងតែនេះវារឿងធំណាស់រហូតដល់អ្នកមីងនិងលោកយាយចេញទៅនៅក្រៅបែបនេះខ្ញុំមានអារម្មណ៍ថាខ្ញុំមិនគប្បីជាមួយពួកគាត់ទេបងកុំយំអីណាចាំពេលបងត្រឡប់ទៅវិញបងបញ្ជូនប្រាប់ពួកគាត់ពួកគាត់ក៏ទៅយល់ជាមិនខាននោះទេបងនឹងខំប្រឹងប្រែងរកប្រាក់ឲ្យបានច្រើនដើម្បីរៀបការជាមួយនឹងអូនបងនឹងមិនធ្វើឲ្យអូនអាប់អោនកិត្តិយសជាដាច់ខាតក៏បងយូរម្ល៉េះនឹកណាស់ម្ចាស់ចិត្តបងកុំធ្វើអញ្ចឹងមើលនេះបើមានគេឃើញគឺមិនល្អទេណាមែនទេពេលអូនខោទៅមិនក៏មកលើកទូរស័ព្ទអូនរវល់ណាស់អូពេលហ្នឹងបងកំពុងទៅមួយសាក់ឲ្យបងលើកមិនទៅបើលើកទៅវាមិនបែកការទៅហើយទេបងនេះមានហេតុផលទៅរហូតហ្នឹងបងនិយាយជាការពិតណាมันอาจปรายลายเธอยังนานรวมถึงแม้นเทียตัวหนึ่งทีบ้องเรื่องได้หมุดแต่ตารถจังกิบเตี้ยนี่บ้องเม็ดบ้านเธอไอ้ประเด็กตาเรื่องนี้ของอับโอนยัยใส่รบโอนไม่กระจำบักคลังคลังไหมบ้องบ้านเธอบ้องตะคลาเธอใส่ចុះបើមានអ្នកតែគេស្ដាប់ឮទៅគេមិនគិតថាបងជាមនុស្សក្រោតទៅហើយបងខំស្ដាប់នេះបែបនេះនេះមួយក៏អូនគិតអកតេដូចអ្នកតែដែរអូនគ្រាន់តែមើលបងធម្មតាធម្មតាតើឡើយឈប់កត់រឿងទៅយើងទៅរកអីដែលសบายស្លាយល្អណាស់កូនធ្វើការងារនេះបានល្អបានលោកប៉ាហើយតើក្រោយនេះគេនឹងមកចុះកងការផ្ទេរប្រាក់ដើម្បីដំណើរការរោងចក្រឆាប់ៗនេះព្រោះឯកសារដែលកូនរៀបនោះវាមានបញ្ហានោះទេបើអញ្ចឹង
ប៉ានឹងទេលុយនេះចូលភាគហ៊ុនរបស់យើងហើយបាទលោកប៉ាប៉ាសប្បាយចិត្តណាស់ដែលកូនខំប្រឹងប្រែងទៅលើគម្រោងមួយនេះលោកប៉ាកូនធំហើយកូនមិនកាន់តែចរិតឆេឆាវបន្តទៀតទេណាកាន់តែធំកាន់តែប្រាហាត់ផលចាស់ជាងអារម្មណ៍ហើយកូនក៏សុំទោសលោកប៉ារាល់ទង្វើដែលកូនធ្វើមកកបបីចំពោះលោកប៉ាផងដែរមិនអីទេកូនប៉ាមិនប្រកាន់កូននោះទេប៉ាសប្បាយចិត្តនៅពេលដែលឃើញកូនដឹងខុសដឹងត្រូវបែបនេះបាទលោកប៉ាចាំមើលពូប្រាប់របៀបដោះថ្មីណានេះដំបូងឡើយគឺយើងយកថ្នាំដោះថ្មីមកច្របាច់ដាក់លើជ្រះរបស់យើងអូខេហើយបន្ទាប់មកទៀតគឺយើងជ្រលក់ជាមួយនឹងទឹកនៅក្នុងកែវមួយឬក៏ក្នុងផ្ទិលក៏បានដែរជ្រលក់ចឹងហើយយើងយកម្ដោះថ្មីរបស់យើងពីមុខពីចំហៀងស្ដាំឆ្វេងមុខក្រោមទាំងអស់គ្នាឬអត់យល់ហ่าសាប់អស់ណត់ក្មេងៗហើយពូសុំផ្ដាំណាត្រូវដោះថ្មីជារៀងរាល់ថ្ងៃបើមិនចឹងទេមិនដាល់ឲ្យយើងនឹងពុកថ្មីដង្កូវទីថ្មីគឺយើងញ៉ាំអីក៏អត់កើតដែរឬអត់បើមានអ្នកណាឆ្ងល់ឬមិនយល់ត្រង់ណាអាចស៊ូពូបានណាអូអ្នកណាគេចង់បានច្រាស់ខ្លះចឹងចាំពូឲ្យម្នាក់មួយណាណែបាទអូនណែមិញប្រាប់ឲ្យហើយហាមខ្លួនដាក់ខាត់បើមិនចង់ជឿថ្មីដឹងហ៎អូអ្នកនាងមកតិតាមកមុំឥឡូវនេះយើងមានអ្នកគ្រូម្នាក់ទៀតដើម្បីណែនាំដល់ក្មេងៗទាំងអស់គ្នាណែនាំក្មេងៗទីទៅសួស្តីបងប្អូនទាំងអស់គ្នាអ្នកគ្រូឈ្មោះមុតិតាណាចូលសុខភាពមាត់ថ្មីគឺសំខាន់ណាស់នៅពេលដែលអ្នកទាំងអស់គ្នាជួយថ្មីញ៉ាំអីក៏អត់ឆ្ងាញ់ដែរហើយបើសិនជាអ្នកទាំងអស់គ្នាតកូវស៊ីថ្មីបាក់ថ្មីក៏សម្រស់អត់ស្អាតដែរហើយបើសិនជាអ្នកទាំងអស់គ្នាមានធំក្លិនមាត់ក៏មិនអាចនៅជុំវិញខ្លួនជុំវិញមនុស្សគ្រប់គ្នាបានដែរណាអញ្ចឹងសុខភាពមាត់ថ្មីគឺសំខាន់បំផុតលើអត់ហើយត្រូវដោះថ្មីមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន2ដងណាក្រោយពេលញ៉ាំអាហារអូខេបានមីងចឹងបើយល់ហើយតែដល់ឲ្យអ្នកគ្រូស្អាតមួយមកអញ្ចឹងយាយថាយាយមិនអីគឺមិនអីហើយមិនអីអីណាយាយមើលខ្លួនឡើងក្តៅខ្ញុំមកត្រូវតែជួយខ្លួនអីយាយដើម្បីបន្ថយកម្ដៅហើយយាយក៏បានស្លាប់ខ្លួនអីណាឯងនេះក្បាលរឹងណាបើដឹងដែរបកកាច់ធ្វើអីយាយអើបើចង់ធ្វើអីក៏ធ្វើទៅឈឺហើយនៅខ្លាំងទៀតណាយាយហើយគាត់តែប៉ុណ្្នឹងហើយឯងថាឲ្យម៉ែមែនអត់ទេម៉ែខ្ញុំសុំទោសននហើយនឹងកន្ធាផងដែលខ្ញុំរំខានណាខ្ញុំបាននិយាយថារំខានពីអង្ការឬពីអង្ការហានារីពួកយើងមិនដឹងទៅពឹងអ្នកណាទេក្រៅពីពួកឯងនោះឡើយនិយាយធ្វើមើលតែអ្នកក្រៅអញ្ចឹងនេះយើងរាប់អានគ្នាច្រើនឆ្នាំមកហើយណាបងគេមិនហៅថារំខានទេគេហៅថាជួយគ្នាក្នុងគ្រាមានអាសន្នខ្ញុំនឹងម៉ែជួយមីងនឹងយាយដល់ក្តីពេញចិត្តមិនមានរំខានទេណាតែខ្ញុំក្រែងចិត្តនឹងណាសិតតែគ្នាឯងសោះនឹងណាតើការក្រែងចិត្តនឹងបានអីមកវិញភាពក្រែងចិត្តនេះគឺជាសម្បត្តិរបស់អាថ្លៃធ្នូណានាងននស្មានតែខ្ញុំនេះឃើញបងនឹងនារីពិបាកចិត្តអញ្ចឹងស្មានតែខ្ញុំសប្បាយចិត្តអីគឺត្រូវតែជួយគ្នាអញ្ចឹងហើយណាបងមិញនឹងយាយនៅទីនេះដល់សប្បាយចិត្តចុះណានៅរហូតក៏បានដែរអរគុណណាមីងយាយយ៉ាងម៉េចទៅហើយមកគេចាសិនមកក្មួយអត់ឲ្យអង្គុយទេហេតុអីទៅគឺទីនេះមិនមែនជាកន្លែងកំសាន្តទេណាចង់ទៅទៅចង់មកមកតាមចិត្តនោះត្រឡប់ទៅផ្ទះវិញទៅឯងនិយាយអញ្ចឹងភ័ន្តអន់ចិត្តស្លាប់ហើយចៅហើយនេះឯងកើតអីអាកន្ធាថ្ងៃនេះអីក៏ប្លែកម្លេះនេះហ៎បើឯងបើកខាងហើយឯងដេញភៀវបែបនេះហ៎ច្បាស់ជាលំខាននោះទេធ្វើតែមែនតើកន្ធានេះខ្ញុំនិយាយលេងតាម៉ែមីងខ្ញុំសុំនិយាយជាមួយមីងតិច
chị mối mấy nhỉ? Bạn miễn ca ấy mấy con mình vậy là tin đi tới trong bát thưa đôi chị đừng ngặt khăn mày bất mẹ là cái mối tạm mi nhưng tới mai mình đã ăn ấy, phần tay là group pet có mình thoa mặt ra đây, chàng sát, chàng chát, chàng phục cái, đi mình đang tha nhẹ chữ ngữ, và mà nhẹ tay đây, lực người nhẹ group pet luôn. Ai ta nhẹ group pet, ok, cứ mình thoa tay. Ní, ôn hiền nữa, hử? Bà xanh chị ôn hiền, bong mình đóng phải ạ. Bà ôn hiên tớ sáng nhập xuyên ra bị bóng bóng nâng tập bố chìm khan thế nên anh kê ai là cựu sáng hà là bà ôn tập bố nô ôn đã chất thế đó nè chân chẳng bỏ ai rùm vòn mùi rùm vòn ai ở cứ rùm vòn nè ấp miên mà tháp nơi cái đáo về anh chân thế nè ôn yên hơn nè yên thử ấy ní mình nghe bán bóng tháp thế nè sợi sợi một cọng cốt trong tháp bóng á, tôi đã đặt CV tập đoàn chuột nè nó, bạn bóng ai tháp, kết ở chứ ba nè, công an nhà bạn để xét ấy. Lớp hai, bác sân chỉ trong tháp men, chăm tới tháp đây không tiếc các bạn này. Mũ tỷ ta, bọn nó không bằng phải đổ lối, đã bây giờ nạc của đồ bọc của dư tổng pin nè. Nhi ôm sài tế ấy, đã chưa rơi vô mà nó đôi chị bọn nó. Nhi ôm bạc bọn màn đoàn ấy, thả ôm mình sài cao ấy thế. Nhi hãy bọn xô cho đoàn chẳng bọn mình thôn khá tế ấy. Bà bọn bạc biết thôn tỏ ôn, mình nên thả bọn thôn chẳng ôn. Tại bọn nó bạc biết nhi chỉ riêng rõ hốt tư. Cứ mấy nay thả bông nên mình thôn ôn chứ đặt khát nè cha ôn nâng trăm biện đi nâng nông chật là hộn nè ta một chuyện cắn mà đi mình mấy ta cái bám theo lôi một chuyến mình tam để nhập theo nếp hoan mình nè cứ chỉ lôi để mấy ta cái theo một chuyến mình nhặt vô lê mấy con mấy ta theo lôi tam hoan từ vĩnh cái anh hoan con mình đang tha mấy ta cái nơi tin nè đây à cứ mấy ta cái bán tiện tô một trăm môn đi mình con mẹ này khmui hay ở lỡ mẹ ta cái sốc thật bài ớt mà này tìm mình cái sốc tốt thông mặt đá tê hai cái phần đám thang của mọi mình và bà chất ấy con mẹ này mình trong tệ tông tự kê ta khmui miên lệ kê ớt trong gọi miên lệ kê đai mình rồi lệ để kê tệ tông một trong nữa bê được trong tệ tông tự kê vĩnh có tệ tông ọt bàn mình chăng ạ trong có bản năng đam mình ta kê sọc tục được ở thế này ta kê miên thẹp môi tha kê nơi nào
អត់ទេមីខ្ញុំក៏ភ្លេចសួរគេទៅអោះមីងមីងកំតំប្រាប់ដំណឹងនេះឲ្យតាណាដឹងណាមីងព្រោះខ្ញុំខ្លាចដំណឹងនឹងលើរដ្ឋាភិបាលនេះសាក់ហើយនឹងលោកវិផុនខ្ញុំខ្លាចថាមានផលវិបាកដល់លោកមេតាទៅណាមីងឥឡូវមីងញ៉ាំជប់ផ្ទះវិញចុះណាកុំឲ្យកន្ធាគេសង្ស័យអញ្ចឹងមីងទៅណាបាទមីងតែខ្ញុំគួរប្រាប់គាត់ល្អអត់ទេនេះមិនខ្ពុំមិនតាលោកស្រីមានអីមែនទេម៉ែណោះខ្ញុំដឹងថាលោកស្រីកំពុងតែបារម្ភពីអ្នកនាងកន្លះខែមកហើយណាម៉ែដោះតែខ្ញុំមិនដឹងពីសុខទុក្ខរបស់កូនយ៉ាងណានោះទេលោកស្រីអ្នកនាងសុខសប្បាយធម្មតាទេម៉ែដោះនេះម៉ែដោះនិយាយដូចជាម៉ែដោះដឹងថាកូនរបស់ខ្ញុំនៅណាអញ្ចឹងម៉ែដោះដឹងមែននេះម៉ែដោះចាលោកស្រីម៉ែដោះម៉ែដោះចាប់ប្រាប់ខ្ញុំមកណាម៉ែដោះណាខ្ញុំសុំវងអ្នកនាងនៅស្រុកកំណើតម៉ែដោះឯណោះម៉ែដោះម៉ែដោះឲ្យនាងទៅទីនោះចាលោកស្រីខ្ញុំចង់ជួបកូនណាម៉ែដោះតែម៉ែដោះថាកុំអាលអីល្អជាងតែខ្ញុំបារម្ភពីកូនណាម៉ែដោះអញ្ចឹងចាំខ្ញុំខលទៅក្មួយឲ្យលោកស្រីជួបអ្នកនាងណាចាចាម៉ែដោះតាចាម៉ែម៉ែមានរបស់ចង់ឲ្យកូនណាក្រៃនេះជាកងដៃរបស់លោកយាយអ្នកម៉ែគឺម៉ែចង់ប្រគល់វាឲ្យកូនມັນល្អតែដឹងឯអ្នកម៉ែមានអីມັນល្អកូនកូនដឹងអត់ទំរាំតែជីតារបស់កូនទិញកងដៃនេះបានណាគាត់ពិបាកប៉ុណ្ណាព្រោះតែគាត់ស្រឡាញ់លោកយាយគាត់អត់ខ្លាចនឿយហត់ទេណាតែនេះគឺជាវត្ថុដ៏មានតម្លៃរបស់លោកយាយអ្នកម៉ែគួរតែរក្សាឲ្យបានគង់វង្សទៅមិនគួរឲ្យកូនអញ្ចឹងទេព្រោះថាវាមានតម្លៃមិនអាចកាត់ថ្លៃបានហ្នឹងហើយទើបម៉ែប្រគល់ឲ្យកូនឲ្យកូនពាក់ជាប់នឹងដៃទៅណាពេលដែលកូនឃើញកងដៃនេះគឺដូចជាឃើញម៉ែអញ្ចឹងវាគឺជារបស់ដែលមានតម្លៃនៅក្នុងជីវិតរបស់ម៉ែណាសំស្អាតណាកូន
កូនអរគុណអ្នកម៉ែដែលបានផ្ដល់របស់ដែលមានតម្លៃមកឲ្យកូនកូននឹងរក្សាវាទុកឲ្យបានល្អបំផុតកូនសុំទោសដែលកូនធ្វើឲ្យអ្នកម៉ែពិបាកចិត្តដោយសារតែកូនមិនយល់ទេកូននឹងទៅរកអ្នកម្ដាយវិញតែគាត់ទៅនេះបងនិយាយស្អីហ្នឹងអ្នកណាអ្នកណាលាក់បាំងបងធ្វើអីបណ្ដឹងគាត់អូនខុសតែគាត់ទៅហើយរឿងនេះអូនមិនគួរលាក់បាំងទេជាពិសេសជាមួយនឹងបងគឺអូនអូនជឿបងទៅអូនក៏សុបាយចិត្តគាត់ក៏សុបាយចិត្តហើយគាត់ក៏អបអរពីអូនដូចគ្នាដែរនេះធ្វើជារដីក្លាហានចង់ជួយដំណើរខ្ញុំនេះមានអីសង្ស័យខ្ញុំមែនទេមិនខុសទេថាមែនឥឡូវមានអីសង្ស័យខ្ញុំចង់សួរក៏សួរម្ចាស់គឺគ្រាន់តែចង់ដឹងថាផនមរមមាននារីធ្វើអីបានដំណឹងពីបងមេតាមែនទេអឺគឺគ្មានដំណឹងអីទេគុនធាមាននារីក៏គឺជាម្ដាយមេតាគេមិនតាក់ទោមកផងហ្នឹងចុះតម្រប់ដូចខ្ញុំជាណាពូកាសង្ស័យណាយើងហ្នឹងខ្ញុំមករមមីនរីនេះគ្រាន់តែចង់ប្រាប់គាត់ថាស្រុកយើងឥឡូវគឺមានទន្លេគេហើយមិនជឿទេបើគ្រាន់តែរឿងប៉ុណ្្នឹងមែនណាហេតុអីចាំបាច់ទៅនិយាយមួយមីនរីទៅស្ងាត់ស្ងាត់ពីអ្នកអញ្ចឹងមិនកូនប្រាប់ពួកយើងទាំងអស់គ្នាហ្មងទៅអូយគឺគ្មានអីមែនតាកោះហោគុនធានេះគុនធាមើលមកខ្ញុំនេះដូចជាមនុស្សកោះហោណាស់ទៅហេគឺមិនដូចនោះទេប៉ុន្តែពេលនេះភ័ន្តកំពុងតែសរសេរអក្សរកោះហោលើមុខហើយណាអខ្ញុំមិនបខំគុនធាជឿខ្ញុំទេបើអញ្ចឹងគុនធាជួយខ្ញុំប៉ុណ្ណឹងបានហើយណាខ្ញុំសុំទៅហើយព្រោះខ្ញុំប្រញាប់មានការបន្តផងអាការៈបែបនេះមានអីលាក់ច្បាស់ណាស់យើងត្រូវតែដឹងឲ្យបានថាជារឿងអីThank you.
ទេតែគាត់ទេមានលេខខលចូលខ្ញុំសុំលើកតិចព្រមជាមានការអីម៉ែដោះម៉ែដោះគឺខ្ញុំណាអ្នកនាងម៉ែដោះខ្ញុំអាឡូមូទីតាម៉ែហេតុអីក៏កូនទៅចោលម៉ែអញ្ចឹងកូនកូនទៅចោលម៉ែអត់ប្រាប់ម៉ែអញ្ចឹងកូនដឹងអត់ថាម៉ែបារម្ភពីកូនប៉ុណាហេតុអីក៏កូនចិត្តដាច់ម៉ែកូនឲ្យកូនសុំទោសផងណាម៉ែដែលកូនតែកូនធ្វើម៉ែអាប់អន់កិត្តិយសដោយសារកូនម៉ែម៉ែមិនដែលយកទូបីកូនម្ដងឡើយណាកូនណាសូមឲ្យតកូនបានសុខណាកូននេះនេះកូនកូនសុខធម្មតាទេចុះអ្នកម៉ែអ្នកម៉ែសុខសប្បាយដែរអូនម៉ែម៉ែអត់អីទេកូនពាក្យមិនអីកូនតែជាពាក្យដែលធ្វើកូនស្គប់ចិត្តតែប៉ុណ្ណោះកូនមិនបាននៅក្បែរម៉ែកូនមិនអាចមើលថែអ្នកម៉ែបានទេម៉ែម៉ែកុំភ្លេចហូបបាយហូបទឹកឲ្យបានទៀងពេលនឹងថែសុខភាពខ្លួនឯងផងណាឬកូនអត់អីម៉ែអស់បារម្ភឯណាកូនណាត្រឡប់មកផ្ទះយើងវិញណាកូនត្រឡប់មកផ្ទះយើងមានម៉ែដែលចាំមើលថែកូនការពារកូនឲ្យដល់ទីបំផុតណាកូនណាអញ្ចឹងអត់អីទេណាកូនណាកូននៅទីនោះបានសុខកូននៅចោះតែម៉ែម៉ែសុំទៅមើលកូនឲ្យផ្ទាល់ម៉ែចង់ដឹងថាកូនបានសុខអត់ណាកូនកុំអីណាអ្នកម៉ែអ្នកម៉ែមិនបាច់មកទេបើអ្នកម៉ែមកកូនខ្លាចលោកពុកដឹងខ្លាចគាត់តាមដានដឹងថាកូននៅកន្លែងណាអ្នកម៉ែកូនធានាណាកូននៅទីនេះកូនសុខទាំងកាយសុខទាំងចិត្តអ្នកម៉ែកុំបារម្ភអីណាម៉ែអត់ព្រមទេកូនម៉ែសុំទៅមើលកូនឲ្យផ្ទាល់ហើយម៉ែក៏ឲ្យពុកកូនដឹងដែរណាកូនណាចាម៉ែអញ្ចឹងចាំជួបគ្នាណាកូនណាកូនស្រឡាញ់ម៉ែម៉ែក៏ស្រឡាញ់កូនដែរណាកូនបងម៉ែក៏ចង់មកកន្លែងហ្នឹងមិនទេបើគាត់ចង់មកគាត់មកមកណាតែអូនខ្លាចអូនខ្លាចលោកពុកដឹងមិនអីទេទោះជាយ៉ាងណាក៏អ្នកមីងនៅខាងអូនដែរអាចគាត់មកបងគិតថាប្រហែលជាគាត់មិននាំលោកតកាយមកនោះទេកុំបារម្ភអីណាញ៉ាំមកបាននិយាយជាមួយនឹងអ្នកមីងហើយបានធូរចិត្តតិចនៅបានតំណឹងពនាកខ្ញុំស្ងប់ចិត្តហើយម៉ែដោះចាលោកស្រីស្រីចេញគួយសិនខ្ញុំអរគុណម៉ែដោះឯណាម៉ែដោះដែលម៉ែដោះតែងតែមើលថែកូនខ្ញុំមករហូតចាលោកស្រីព្រោះអ្នកនាងដូចជាកូនខ្ញុំដែរណាលោកស្រីហើយឯងទៅមានការអីអានរីអូគឺគេប្រាប់ខ្ញុំពីរឿងការងារហ្នឹងណាបងអូអញ្ចឹងទេហ៎គ្រាន់តែរឿងប៉ុណ្ណឹងក៏ចាំបាច់ទៅកន្លែងស្ងាត់ដែរស្អីហ្នឹងគឺថ្លៃឈ្នួលស្នាក់នៅទីនេះហ្នឹងណាបងអូខ្ញុំមិនយកទេឯងទុកវិញទៅអត់ទេបើបងមិនយកខ្ញុំក៏មិននៅទីនេះទៀតដែរកុំធ្វើអញ្ចឹងអីយើងរាប់អានគ្នាខ្ញុំមិនគិតពីប្រាក់កាក់ពីឯងនោះទេយ៉ាងណាក៏បងត្រូវការប្រើប្រាស់
ចាត់ទុកថាខ្ញុំអាចជួយបងខ្លះទៅចោះណាតែខ្ញុំយកទៅណាបងប៉ាគាត់បានលុយមកពីណាទៅការងារក៏មិនទាន់មានធ្វើផងនឹងមីងអារីក៏គាត់ជាមានអត់កំបាំងមិនខានទេ